លោភកតិកាសញ្ញាអន្តរជាតិយ៉ាងធ្ងន់ធ្ងរដែលបណ្ដោយឲ្យមេយោធាភូមិភាគ2ភូមិភាគ1បិទព្រំដែនឯកតោភាគីនាំឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សសកលយើងមើលឃើញវីដេអូដែលបែកធ្លាយតាមប្រព័ន្ធ social media ទីមួយគឺជនបរទេសដែលគាត់ជាអ្នកទេសចរមកកម្ពុជាគាត់ត្រឡប់ទៅវិញតាមជើងគោកតាមច្រកព្រំដែនប៉ោយប៉ែតទៅថៃគឺថៃអត់ឲ្យចូលទេអញ្ចឹងយើងមើលទៅសេចក្តីប្រកាសត្រង់មាត្រា13អានឹងរំលោភមួយហើយគឺរំលោភធម្មនុញ្ញអង្គការសហជាតិតែម្ដងដែលចែងច្បាស់ហើយថាគ្រប់ជាតិសាសន៍ទាំងអស់មានសិទ្ធិដើរហើរដោយសេរីបាទនៅពេលដែលគេមានលិខិតគតិយុត្តច្បាស់លាស់មួយវិញទៀតល្ងាចមិញឮព័ត៌មានមួយថាថៃមិនអនុញ្ញាតឲ្យពលករកម្ពុជាត្រឡប់មកប្រទេសកម្ពុជាវិញ delay មានន័យថាពជាពេលរហូតទៅដល់ពលកររបស់ជនជាតិខ្មែរបានស្លាប់មកដល់ច្រកប៉ោយប៉ែតអញ្ចឹងក្នុងនាមខ្ញុំជាសមាជិកឧត្តមក្រុមប្រឹក្សាពីក្រុមប្រយោបល់ប្រតិភូគណបក្សយុវជនជាតិសូមថ្កោលទោសយ៉ាងដាច់អហង្ការចំពោះសកម្មភាពរបស់ប្រទេសថៃឡង់ដែលរំលោភបំពានធម្មនុញ្ញអង្គការសហប្រជាជាតិរំលោភសិទ្ធិមនុស្សជាសកលហើយសូមឲ្យរាជរដ្ឋាភិបាលពិចារណាធ្វើកំណត់ទូតមួយដើម្បីឲ្យប្រទេសថៃឡង់ងាកមកគោរពកតិកាសញ្ញាអន្តរជាតិរួមវិញព្រោះនៅឆ្នាំ1945គឺអង្គការជាតិមានសមាជិកទាំងអស់នៅក្នុងពិភពលោកលើកលែងតែប្រមាណប្រទេសទេហើយប្រទេសថៃក៏ជាសមាជិកអង្គការសហជាតិដែរអញ្ចឹងរាល់ប្រទេសណាក៏ដោយឲ្យជាសមាជិកអង្គការសហជាតិត្រូវតែកែរដ្ឋធម្មនុញ្ញប្រទេសខ្លួនច្បាប់ខ្លួនឲ្យស្របតាមនឹងធម្មនុញ្ញអង្គការសហជាតិប៉ុន្តែដោយឡែកឃើញថាប្រទេសថៃកំពុងរំលោភបំពានដោយអាណាធិបតេយ្យតាមរយៈអំណាចរបស់យោធានៃប្រទេសថៃឡង់អញ្ចឹងក្នុងនាមខ្ញុំជាអ្នកនយោបាយផងជាសមាជិកនៃអង្គប្រសាពិគ្រោះយោបល់ផងសូមឲ្យរដ្ឋាភិបាលធ្វើកំណត់ទូតមួយដើម្បីដាក់ទៅទូតថៃឡង់ឬក៏ដាក់ទៅអង្គការសហជាតិឲ្យពិនិត្យមើលការអនុវត្តការងារដែលរំលោភសិទ្ធិមនុស្សជាសកលបែបនេះវានាំឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាជាតិទាំងមូលមិនមែនជាជនជាតិខ្មែរទេប៉ុន្តែជាការកត់សម្គាល់យ៉ាងសុក្រិតឬក៏យ៉ាងច្បាស់លាស់ជនជាតិខ្មែរបានបាត់បង់ជីវិតដោយសារតែការបិទព្រំដែនឯកតោភាគីរហូតឲ្យពលករខ្មែរម្នាក់ស្លាប់នេះជាព័ត៌មានបឋមហើយមួយទៀតគឺរំខានដល់ជនជាតិបរទេសដែលគាត់ត្រឡប់ទៅប្រទេសថៃដើម្បីពិនិត្យសុខភាពរបស់គាត់ដែលគាត់នៅទឹកដីកម្ពុជាតែថៃមិនឲ្យចូលអានឹងគឺប៉ះពាល់ដល់ភ្ញៀវទេសចរឬក៏ដល់សិទ្ធិដើរហើររបស់មនុស្សជាតិសកលលោកតែម្ដងអញ្ចឹងបើខ្ញុំមើលប្រកាសសិទ្ធិមនុស្សជាសកលនៅកតិកាសញ្ញាអន្តរជាតិដែល UN បានបង្កើតឡើងនៅក្នុងមាត្រាទី13នោះយើងមើលឃើញថាចែងថាមនុស្សជាតិទាំងឡាយគឺមានសិទ្ធិដើរហើរដោយសេរីអញ្ចឹងមិនអាចបរទេសមួយបង្វិលនៃសិទ្ធិឬក៏រំលោភនៃសិទ្ធិមនុស្សជាតិដោយអំពើចិត្តទេពីព្រោះថាម៉េចនៅពេលដែលបរទេសទៅសុំឆ្លងដែនពីកម្ពុជាទៅថៃតម្រួតថៃទាហានថៃបំវែពួកគាត់ឲ្យទៅជិះយន្តហោះវិញគឺមិនឲ្យថ្មើរជើងឬក៏មិនឲ្យឆ្លងកាត់តាមព្រំដែនជើងគោកអានឹងគឺជាការរឹតបន្តឹងមួយបើសិនជាមិនឲ្យចូលប្រទេសនឹងមកអានឹងជារឿងមួយដាច់ដោយឡែកប៉ុន្តែរឿងនេះឲ្យចូលដែរប៉ុន្តែគាត់ថារើសអើងអាធំថ្មើរជើងមិនឲ្យចូលវាឲ្យចូលតាមលើមេឃវិញបាទអានឹងជាការរើសអើងអញ្ចឹងវាប៉ះពាល់សិទ្ធិមនុស្សជាតិសកលលោកខ្លាំងមែនទែនសង្ឃឹមថារដ្ឋាភិបាលលោកនឹងពិចារណាទៅលើករណីនេះហើយនឹងធ្វើកំណត់ទូតពីព្រោះក្នុងសកម្មភាពនេះធ្វើឲ្យពលករខ្មែរយើងម្នាក់បាត់បង់ជីវិតដោយសារតែការបិទច្រកព្រំដែនដោយឯកតោភាគីវាប៉ះពាល់ដល់សិទ្ធិសកលអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលសោកស្ដាយមែនទែនដែលប្រទេសជិតខាងរបស់យើងគាត់ចិញ្ចឹមចិត្តឆ្លៀនពៀនក៏ដូចជាមាក់ងាយមករដ្ឋដែលមានអធិបតេយ្យភាពត្រឹមត្រូវដោយកម្ពុជាមួយដែរបាទហើយឥឡូវនេះយើងកំពុងតែមានសត្រូវមួយគឺសត្រូវបរទេសរំលោភបំពានហើយសង្ឃឹមថា បងប្អូនខ្មែរទូទាំងពិភពលោកនឹងមិនយកខ្មែរគ្នាឯងជាសត្រូវទេហើយសង្ឃឹមថារាល់មតិទាំងឡាយណារបស់បងប្អូនខ្មែរក្នុងពិភពលោកមិនគួរចូលដៃជាមួយចោរមកសម្លាប់ខ្មែរគ្នាឯងទេគួរតែពេលនេះខណៈនេះរួមគ្នាទប់ទល់ជាមួយនឹងមហិច្ឆតារបស់ចោរដែលចង់ធ្វើបាបខ្មែរហើយចោរនេះគឺចោរប្រវត្តិសាស្ត្រទៅទៀតបាទហើយអ្វីដែលខ្ញុំលើកឡើងនេះគឺខ្ញុំលើកឡើងដែលខ្ញុំពិនិត្យមើលធម្មនុញ្ញអង្គការសហជាតិច្បាស់បាទខ្ញុំហ៊ានលើកឡើងបែបនេះបើធម្មនុញ្ញអង្គការសហជាតិមិនបានចែងទេខ្ញុំក៏មិនហ៊ានលើកឡើងដែរហើយជាពិសេសសកម្មភាពវាបានហុចផលហើយបាទវាបានហុចផលសកម្មភាពថៃបិទព្រំដែនរំលោភសិទ្ធិមនុស្សជាសកលហើយអញ្ចឹងរដ្ឋាភិបាលខ្មែរគួរតែធ្វើកំណត់ទូតប្តឹងទៅអង្គការសហជាតិក្តីឬក៏ទៅរដ្ឋាភិបាលថៃក្តីដើម្បីធ្វើយ៉ាងណាកុំឲ្យរំលោភសិទ្ធិមនុស្សជាសកលបែបនោះខ្ញុំគិតថាបើយើងធ្វើបែបហ្នឹងយើងបង្ហាញពីឆន្ទៈកម្ពុជាយើងគោរពសិទ្ធិមនុស្សជាសកលហើយតម្រង់ទិសប្រទេសដែលកំពុងរំលោភសិទ្ធិមនុស្សជាសកលនោះឲ្យងាកមកគោរពច្បាប់ជាសកលវិញបាទព្រោះរដ្ឋាភិបាលយើងកំពុងតែប្រកាន់ខ្ជាប់ខ្ជួននៅការគោរពច្បាប់អន្តរជាតិប្រទេសយើងមិនចង់បានសង្គ្រាមទេរដ្ឋាភិបាលលោកតែប្រកាសជារឿយៗហើយយើងចង់ដោះស្រាយដោយច្បាប់អន្តរជាតិនិងសន្តិវិធីប៉ុន្តែដោយឡែកជៀសមិនផុតបើគេសំពងយើងយើងក៏មិននៅស្ងៀមដែរយើងត្រូវតែគេហៅការពារខ្លួនចឹងទេមតិយោបល់ខ្ញុំមានតែទីមួយថ្កោលទោសទៅដល់រដ្ឋាភិបាលថៃឡង់ជាពិសេសគឺសកម្មភាពទាហានដែលប្រើអំណាចរំលោភច្បាប់ជាសកលហើយរំលោភសិទ្ធិមនុស្សបាទសិទ្ធិមនុស្សជាសកលហើយរំលោភចំណុចត្រង់ថារាំងខ្ទប់ការដើរហើររបស់ប្រជាជាតិជាសកលបាទបើទោះបីយ៉ាងណាក៏យើងត្រូវតែយោគយល់ក៏ដូចជាឲ្យជនជាតិគេត្រឡប់ទៅប្រទេសគេវិញព្រោះគ្មានប្រទេសណាមួយមានសិទ្ធិបង្ខាំងជនជាតិណាមួយនៅក្នុងប្រទេសបានទេយើងទៅមើលកតិកាសញ្ញាអន្តរជាតិឡើងវិញទៅយើងនឹងឃើញហើយបាទយើងនឹងឃើញហើយអញ្ចឹងបើថៃធ្វើបែបនោះគឺស្មើនឹងបង្ខាំងមនុស្សជាតិបង្ខាំងជនជាតិខ្មែរមិនឲ្យចូលស្រុកកំណើតវិញមិនឲ្យត្រឡប់មកស្រុកកំណើតវិញដែរអង្គការជាតិលោកចែងហាមដាច់ខាតគឺមិនឲ្យខាត់បានទេគឺត្រូវតែគេហៅថាឲ្យគេទៅកន្លែងដើមរបស់គេវិញអញ្ចឹងសូមថ្កោលទោសយ៉ាងដាច់អហង្ការក្នុងនាមខ្ញុំជាប្រតិភូគណបក្សយុវជនកម្ពុជាបាទសូមអរគុណបាទ។